ចាសួស្តីបងប្អូនទាំងអស់គ្នានិយាយទៅវីដេអូនេះតាំងពីថ្ងៃដែរចាសួស្តីឡើងមកប្រទេសអូស្ត្រាលីបងប្អូនអើយតើមានពេលកាត់និយាយវាថាអ្នកជួនដំណើរមានច្រើនណាស់មិត្តភ័ក្តិផងចាបងប្អូនផងនិយាយទៅដូចបាយគ្នារាប់ឆ្នាំអញ្ចឹងណាបងប្អូនរន្ធត់តែដល់ពេលហ្នឹងខ្ញុំស្រក់ទឹកភ្នែកដែលថាខ្ញុំមិនដែរទៅណាដែលថានៅស្រុកគេឆ្ងាយអញ្ចឹងណាបងប្អូនឲ្យយូរអញ្ចឹងណាចំពោះគាត់ស្រឡាញ់ហើយក៏ពួកគាត់ជូនតាណាខ្ញុំអីអញ្ចឹងណាទាំងបងប្អូនខ្ញុំនេះបងប្អូនចា៎និយាយទៅគឺជប់ជុំគ្នាហើយបញ្ចូលសម្លេងនឹងក៏រៀងរន្ធត់ដែរបងប្អូនជាទីស្រឡាញ់ចា៎និយាយទៅមកសឹងថាមកបលៀននឹងគឺតបងប្អូនសាច់ញាតិខ្ញុំអញ្ចឹងណាហើយនឹងពូម៉ាក់ខ្ញុំចា៎បងប្អូនអើយព្រោះយើងដូចថាខ្ញុំយកកូនកូនមកអញ្ចឹងណាស្ងាត់ហើយបងប្អូនទាំងអស់គ្នាគាត់ពេលខ្ញុំនៅទៅអត់សូវស្ងាត់ចេះអាសាជប់ជុំគ្នាញ៉ាំអីអញ្ចឹងណាបងប្អូនហើយប៉ាខ្ញុំក៏គាត់អញ្ជើញមកជាមួយហើយម៉ាក់យាយទួយក៏គាត់អញ្ជើញមកជាមួយអញ្ចឹងណាប៉ុន្តែពួកគាត់អញ្ជើញទៅវិញហើយអញ្ចឹងនៅរហងៃហ្នឹងគឺ4អ្នកម៉ាក់កូននឹងឯងបងប្អូនចានិយាយអញ្ចឹងបងប្អូនមួយទៀតខ្ញុំចង់ប្រាប់បងប្អូនថាអ្នកដែលគាត់ទាយនៅក្រុមវីដេអូរបស់ខ្ញុំណាបងប្អូនជួយ share ចុច like page ហើយបងប្អូនជួយ share ម្នាក់មួយហើយចូលទៅ comment ហើយបងប្អូនខ្លះទាយត្រូវប៉ុន្តែខ្ញុំចូលទៅមើលបងប្អូនអត់ឃើញ share ទេវីដេអូដល់ពេលអញ្ចឹងបងប្អូនអត់ទទួលបានកាដូទេបងប្អូនចូលទៅ share ម្ដងទៀតដែលបងប្អូនទាយនៅក្រុមក្នុងវីដេអូដែលខ្ញុំនិយាយពីរឿងតាខ្ញុំកំងម្ហូបញ៉ាំហ្នឹងគឺចង់និយាយថាខ្ញុំកំងឆៅខ្ញុំឲ្យគេចំអិនឲ្យឬក៏នាងខ្ញុំកំងរបស់ចិនស្រាប់ខ្ញុំចង់និយាយចឹងណាចារបស់រស់ឬក៏របស់ចិនស្រាប់អញ្ចឹងបងប្អូនខ្លះក៏ទីត្រូវប៉ុន្តែគាត់អត់បានសៀអញ្ចឹងខ្ញុំនិយាយនៅក្នុងវីដេអូនេះជួយសៀទាំងអស់គ្នាហើយនៅក្នុងវីដេអូនេះក៏ខ្ញុំចែកកដោជូនបងប្អូន10នាក់ដែរហើយកូនបើខ្ញុំឡើងយន្តហោះបងប្អូនអើយចានេះតង់ទី1ពីស្រុកខ្មែរយើងចាតង់ទី1ហើយកូនបើខ្ញុំបងប្អូនឆ្លាតណាស់បងប្អូនអើយចាដឹងថាយើងធ្វើដំណើរផ្លូវឆ្ងាយអញ្ចឹងអត់ឲ្យមកមានពិបាកទេបងប្អូនចាហើយចៃសៀមមិនទៅដល់ណាក៏ដោយបងប្អូនអើយក៏មានលេប្រចាំខ្លួនជាប់ជានិច្ចចាព្រោះអីមួយរយៈមុនគឺនាងខ្ញុំមើលថែម្ដាយអញ្ចឹងនាងខ្ញុំអត់សូវបានថែខ្លួនអញ្ចឹងទៅក៏ស្បែករៀងចង់ឡើងសបល់ស្អាប់មកវិញអញ្ចឹងណាអញ្ចឹងមករយៈនេះគឺនាងខ្ញុំមកឃ្លុំលិបលេចាគឺសោកខ្លាំងណាស់បងប្អូនយើងមើលកូនបើខ្ញុំចាច្នាប់ណាស់បងប្អូនអើយញ៉ាំញ៉ាំតតែកេងលក់អត់ឲ្យយើងពិបាកសោះហើយកូនប្រុសបងរបស់ខ្ញុំចាបងប្អូនចាំមើលវីដេអូហ្នឹងណាគាត់ញ៉ាំញ៉ាំហើយគាត់កេងលក់ធ្វើដំណើរមកជើងគ្នាច្រើនដែរបងប្អូនចាហើយខ្ញុំអត់សូវធ្វើដំណើរឆ្ងាយអត់ដែរជិះធម្មតាទេខ្ញុំច្រើនតែជិះ business class ឬក៏ for class អញ្ចឹងណាបងប្អូនងាយស្រួលវារៀងថ្លៃបន្តិចប៉ុន្តែយើងគេងស្រួលអីស្រួលញ៉ាំអីស្រួលអញ្ចឹងណាព្រោះយើងមានកូនមានអីហើយចាប់ពីនេះបងប្អូនញ៉ាំញ៉ាំចាំមើលណាវីដេអូបងប្អូនចាំមើលណាហើយមើលសម្លេងញ៉ាញ់ពីក្រុមមកបងប្អូនស្រីឲ្យបងនៅក្រុមមកណាបងប្អូនចាំមើលណាគេធ្លាក់ហនុំប៉ាំងនឹងឲ្យគេហើយយើងមកញ៉ាំវិញទៀតអានេះទៅមែនតើនេះនេះមែនតើបងប្អូនអើយបងប្អូនអើយបងប្អូននិយាយពីថាញ៉ាំញុំតោះតែគេងលក់ចឹងហ្មងកូនបើញុំឲ្យបងប្អូនលើសម្លេងសម្រាប់ចូលក្នុងការបញ្ចូលសម្លេងរបស់ញុំឯងអូយកាចណា
ប៉ុន្តែស្រួលអត់ចេះញ៉ៃញ៉ៃទេអញ្ចឹងហ្នឹងបងប្អូនចា៎ហើយគេងលក់អើយនិយាយថាក្តីសុខបងប្អូនអើយរងថ្ងៃនេះនិយាយថាក្តីសុខខ្លាំងខ្លាំងតែម្ដងតើអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូននៅក្នុងវីដេអូមួយនេះថាតើចាយសៀវមីចាប់ផ្ដើមក្លុំលៀបលេតាំងពីខែណាថ្ងៃទីប៉ុន្មានបងប្អូនទីត្រូវគឺនាងខ្ញុំប្រឡេយើងទៅនឹងចូលស្តុកទេបងប្អូនណាដូចខ្ញុំបញ្ជាក់ប្រាប់ថាខ្ញុំទៅក្លុំពេលដែលខ្ញុំមកប្រទេសអូស្ត្រាលីអញ្ចឹងបងប្អូនគិតថាតើខ្ញុំមកពីមកប្រទេសអូស្ត្រាលីហ្នឹងប្រហែលខែហើយណាបងប្អូនណាចាហើយខ្ញុំប្រាប់ចុះ2ខែមុនតែខ្ញុំមកអូស្ត្រាលី2ខែមុនអញ្ចឹងបងប្អូនទាយថ្ងៃចាទាយថ្ងៃចុះខែបងប្អូនដឹងហើយពីខែមុនណាបងប្អូនទាយថ្ងៃទីប៉ុន្មានអញ្ចឹងក្នុងមួយខែវាមាន30ថ្ងៃតែបងប្អូនចូល comment ច្រើនអញ្ចឹងដាក់ថ្ងៃខខគ្នាបងប្អូនឆ្លាញ់ថ្ងៃណាដាក់ថ្ងៃហ្នឹងទៅចាព្រោះខ្ញុំមកខែ6បងប្អូនណាខ្ញុំមកខែ6អញ្ចឹងបងប្អូនទាំងអស់គ្នាទាយថាតើថ្ងៃទីប្រហែលដែលខ្ញុំចាប់ផ្ដើមក្លុំលៀបលេដែលស្បែកខ្ញុំឡូវសលឡើងខ្ជិលសលឡើងថាំខ្ជិលលវក់តែម្ដងបងប្អូនចាខ្ញុំទុំក្លុំមកហ្នឹងឯណាអញ្ចឹងខែ6ថ្ងៃទីប្រហែលបងប្អូនឆែហើយបងប្អូនខមមិនម្នាក់មួយនៅក្នុងក្រុមវីដេអូនេះខ្ញុំយកចំនួន10នាក់អញ្ចឹងក្នុង30ថ្ងៃ30ខ្ញុំយក10ថ្ងៃចាខ្ញុំយក10នាក់ឯណាបងប្អូនណាចាអញ្ចឹងបងប្អូនប្រកាសជាទីត្រូវហើយកាដូហ្នឹងគឺបងប្អូនបានលេលៀបខ្លួនដោយសខ្ចីមួយកំប៉ុងហើយនឹងសាប៊ូកក់សក់មួយឈុតហើយជាពិសេសបងប្អូនបើ share 2ដងខ្ញុំឲ្យសាប៊ូដោះខ្លួនម្ដងទៀតបងប្អូនមើលសាច់លេនិយាយពីថាសាច់ដូចចោះហួយហើយសាច់និយាយពីថាគួរឲ្យចង់ញ៉ាំបងប្អូនហើយមើលសាច់ចៃសៀវមីផងចាបងប្អូនមើលទៅដល់ថ្ងៃពេលដែលមុនមកឥឡូវចានិយាយពីថាឥឡូវឡើងខ្ចីបងប្អូនណាចង់សចង់ក្មេងជើងវៃណាចាបងប្អូនទិញលេរបស់សៀវមីប្រើទៅនិយាយពីថាតនេគុណភាពនិងតម្លៃជូនកំពុងតែប្រម៉ូសិនញាក់សាច់បងប្អូនជាទីស្រឡាញ់កុំភ្លេចឆាតចូលពេកណាហើយក៏អរគុណច្រើនបងប្អូនអរគុណគ្នាបាយ